ស្ត្រេតជុងចេតីមេត្រីដរ៉ាចម្រៀងដល់ល្បីឈ្មោះចនចិតក្លុំប៊ីនាងសាគេរ៉េកំពុងមានរឿងក្តីនៅអេសប៉ាញជំនួយកាលខ្លាំងបន្លំកាលបងពុនប៉ុន្តែត្រូវបាត់នាងប៉ាឌីស៉េតនិងបានបង្ហាញថានាងគ្មានទោះប័យអ្វីនោះទេនេះមកតាមការចេញផ្សាយដោយសារពោដឺមីនដ៍ស្ទ្រីតហាំនាថ្ងៃទី28ខែកក្កដាឆ្នាំ2022 ដារាចម្រៀងល្បីឈ្មោះជនជាតិកូឡុំប៊ីនាងសាគីរ៉ាដែលជាអតីតកោសលាកីឡាកប PK ខ្សែការពារក្នុងក្លឹប FC បាឆេឡូណាកំពុងតែមានរឿងក្តីក្នុងប្រទេសអេស្ប៉ាញបែបករណីខ្លាំងបន្លំការបងពុនក្នុងនាពេលថ្មីថ្មីនេះមេធាវីរបស់នាងបាននិយាយថាដារារូបនេះបដិស័តចំពោះការចោទប្រកាន់នឹងចောင်းបង្ហាញថានាងគ្មានទោះបីអ្វីនោះទេនេះបើតាមការចិញ្ចឹមផ្សាយដោយសារប្រមាន Stream នៅថ្ងៃទី28ខែកា ដារាឆ្នាំ2022ប្រតិចអញ្ញាក្នុងប្រទេសអេស្ប៉ាញបានចូលប្រកាសតារាចម្រៀងវ័យ45ឆ្នាំរុកនេះថាបានបានឡំការបងពុននៅអេស្ប៉ាញក្នុងទឹកប្រាក់ចំនួន14.5លានអឺរ៉ូលឺប្រាក់ចំណូលរបស់នាងដែលតទៅបានចន្លោះឆ្នាំ2012និង2014ការចូលប្រកាសនេះបានលើកឡើងថាតារាចម្រៀងសាគីរ៉ានាងបានផ្លាស់ទៅប្រទេសអេស្ប៉ាញក្នុងឆ្នាំ2011នៅពេលនាងមានតំណែងជាមួយខ្សែការពី FC បា ឡាណាកីឡាកងចរ៉ាត់ PK បានក្លាយជាសាធារណៈប៉ុន្តែបានរក្សាការសម្ងាត់នៅក្នុងលិខិតពនផ្សាយការនៅទីក្រុង berbahamas រហូតដល់ឆ្នាំ2015តែយ៉ាងណាពាក់ព័ន្ធករណីនេះមេធាវីរបស់តារាស្រីរូបនេះបាននិយាយអ្នកថ្ងៃពុទ្ធសប្តាហ៍នេះថាកិច្ចប្រំប្រែងអាចធ្វើទៅបានលុះត្រាណាតែតុលាការនៅបាសេឡុងបើកសំណាកការខណៈការដោះស្រាយក្នុងតុលាការមិនទាន់ប្រកាសជាផ្លូវការឡើយសាគីរ៉ាក៏បានអះអាងដែរ ថាប្រារិច្ឆាញ្ញាកម្ពុងតែទទូចទាមទារប្រដាក់ដែលរកបានក្នុងអំឡុងពេលការប្រគំតន្ត្រីទេសចរអន្តរជាតិរបស់នាងនឹងកម្មវិធីเดវយ៍ដែលនាងជាចៅក្រមនៅសហរដ្ឋអាមេរិកដែលពេលនោះនាងមិនទាន់មានទីលំនៅក្នុងប្រទេសអេស្ប៉ាញនៅឡើយសាគីរ៉ាប្រកាសថានាងបានផ្លាស់ទៅប្រទេសអេស្ប៉ាញពេញលេងក្នុងឆ្នាំ2015ហើយបានបំពេញកាតព្វកិច្ចពន្ធទាំងអស់តារាចម្រៀងសាគីរ៉ាប្រកាសខ្លួនឯងពីភាពគ្មានកំហុសហើយមិនទទួលយកការចោទប្រកាន់ពីប្រទេស រដ្ឋអញ្ញាតឲ្យថែមទាំងបានសម្រេចចិត្តអនុញ្ញាតឲ្យសំណុំរឿងនេះទៅតុលាការជាអ្នកដោះស្រាយផងដែរនេះបាទតាមការអះអាងពីមេធាវីរបស់នាងទោះជាបែបនេះក្តីប្រតិរកអញ្ញាមិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអធិបាយរបស់ AFP ទេ